ណាសាធុហើយពេលនេះម៉ោង 7:10 នាទីយើងបន្តការស្ដាប់សន្ទនានៅព្រះធម៌ជាបន្តសម្រាប់រាត្រីថ្ងៃ15កើតខែចែកត្រឹងថ្ងៃទី23ខែ4ឆ្នាំ2024កណ្ណាខ្ញុំព្រះអង្គសូមក្រាបថ្វាយបង្គំចំពោះព្រះរតនត្រ័យទាំង3ដោយសេចក្តីគោរពចេះថ្លានៅខ្ញុំព្រះអង្គថ្វាយបង្គំចំពោះសង្ឃថេរៈដោយសេចក្តីគោរពកោតក្រែងចេះថ្លាធ្វើស្ដីរាប់អានចំពោះកណ្ណាគុណចាស់លោកអ្នកដែលមានអាយុគ្រប់គ្រប់ព្រះអង្គទាំងអស់ដោយចិត្តជ្រះថ្លាហើយចម្រើនពរចំពោះអ្នកគ្រូបិលសកុនធាបានសក់សំណាងហើយកងមាសសានរសវាសកបាសិកាទាំងអស់គ្នាហើយយើងបានរីករាយសប្បាយទៅនៅក្នុងការបំពេញបុណ្យស្ដាប់ព្រះធម៌មានព្រះធម៌ហ្នឹងគឺជាគ្រឿងអប់រំទូមានចិត្តប្រព្រឹត្តដើម្បីឆ្ងាយចាកអកុសលធម៌ហើយក៏ជាការដកខាត់ពង្រត់ចិត្តចានឹងអកុសលវិតកៈតែមានកម្មវិតកៈនឹងមួយមានព្យាបាទវិតកៈនឹងមួយហើយនឹងមានវិហិង្សាវិតកៈនឹងមួយសេចក្តីត្រេះរិះទៅនៅក្នុងកាមក៏ជាកម្មវិតកៈសេចក្តីត្រេះរិះប្រព្រឹត្តទៅនៅក្នុងការខឹងក្រោធគំនុំគំគួនដែលប្រការណាក៏ជាព្យាបាទវិតកៈសេចក្តីត្រេះរិះប្រព្រឹត្តទៅដើម្បីថាបៀតបៀនអ្នកដតីចង់ឲ្យអ្នកដតីនឹងវិនាសហិនហោចដែលប្រការណានេះមួយនោះគឺជាវិហិង្សាវិតកៈនឹងអញ្ចឹងការចម្រើនទៅនៅក្នុងកុសលធម៌ក៏ប្រព្រឹត្តទៅដើម្បីលះបង់នៅអកុសលវិតកៈទាំងឡាយ3នេះទោះថាអកុសលវិតកៈមិនទាន់កើតឡើងក៏ប្រឹងប្រែងព្យាយាមដើម្បីហាមឃាត់មិនឲ្យកើតឡើងទោះថាកើតឡើងមកហើយក៏ដោយក៏ត្រូវតែប្រឹងប្រែងព្យាយាមប្រព្រឹត្តទៅដើម្បីលះបង់ហើយប្រឹងប្រែងប្រອບសេចក្តីព្យាយាមញ៉ាំងទៅកុសលធម៌ដែលមិនទាន់កើតហ្នឹងឲ្យកើតឡើងមកហើយប្រសិនបើថាកើតឡើងមកហើយក៏ព្យាយាមដើម្បីញ៉ាំងទៅកុសលធម៌នោះឲ្យរឹងរឹតតែចម្រើនក្រៃលែងឡើងណាហើយយើងបានរីករាយចេះថ្លាមានពុទ្ធគុណធម្មគុណសង្ឃគុណហ្នឹងមកជាអារម្មណ៍ដែលប្រព្រឹត្តទៅជាពុទ្ធានុសតិធម្មានុសតិហើយនឹងសង្ឃានុសតិមានការរលឹកដល់ព្រះពុទ្ធមានគុណរបស់ព្រះអង្គមកជាអារម្មណ៍អញ្ចឹងទៅក៏ទៅជាពុទ្ធានុសតិរលឹកដល់គុណរបស់ព្រះធម៌មកជាអារម្មណ៍ក៏ទៅជាធម្មានុសតិហើយរលឹកនៅគុណរបស់ព្រះសង្ឃឲ្យមកជាអារម្មណ៍ក៏ប្រព្រឹត្តទៅជាសង្ឃានុសតិនឹងជាសេចក្តីសុខក្នុងចិត្តនឹងការសប្បាយរីករាយនៅក្នុងដំណើរនៃជីវិតព្រោះមានធម៌បាន
ដល់នៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងជាទីរលឹកហើយក៏រីករាយក្នុងការអប់រំសិក្សាលោកនេះដោយសេចក្តីមិនប្រហែសទ្វេសសម្លឹងលោកទៅតាមសេចក្តីពិតដោយបញ្ញាដ៏ប្រពៃហើយការមានសតិរលឹកការមានបញ្ញាដើម្បីដឹងច្បាស់ដោយប្រការណានោះឯងគឺជាគុណជាតិដ៏ឧត្តមពោលគឺព្រះនិព្វានដែលត្រូវសម្រេចបានដោយការប្រកាសមកជាអរំប្រព្រឹត្តទៅដើម្បីប្រហាបងនៅនឹងបាបអកុសលធម៌នៅក្នុងចិត្តដែលជាកិលេសធម៌ជាគ្រឿងសៅហ្មងនៃចិត្តហ្នឹងដូច្នេះការប្រឹងប្រែងតាំងនៅក្នុងបនកុសលដែលរាប់តាំងតាំងពីការធ្វើទានរហូតទៅដល់ការចម្រើននៅសតបដ្ឋានវិបស្សនាបញ្ញាដោយប្រការណាណាទាំងអស់នេះគឺសុទ្ធតែជាគុណប្រព្រឹត្តទៅដើម្បីបាននៅព្រះនិព្វានទាំងអស់នឹងជាទីពឹងដែលត្រូវសម្រេចបានរៀងរៀងព្រះអង្គរៀងរៀងខ្លួនប្រព្រឹត្តទៅដើម្បីបាននៅបៃតិបាមោចៈប្រព្រឹត្តទៅដើម្បីបាននៅសេចក្តីសុខស្ងប់ប្រព្រឹត្តទៅដើម្បីរំលត់ទុក្ខប្រព្រឹត្តទៅដើម្បីកម្ចាត់បង់នៅសេចក្តីសោកទុក្ខទោមនស្សណាដែលប្រព្រឹត្តទៅទាំងតាមផ្លូវកាយដែលប្រព្រឹត្តទៅទាំងតាមផ្លូវចិត្តនឹងក៏ជីវសកៈជាការរលាស់ចោលដល់ប្របីដល់អំណាចនៃមគ្គដល់ប្រសើរប្រគុណគឺសតបដ្ឋានឬក៏វិបស្សនាបញ្ញានេះឯងរមែងប្រព្រឹត្តទៅដើម្បីកម្ចាត់ចោលរលាស់បង់និងលះទៅនៅបាបអកុសលធម៌ទាំងឡាយឲ្យអស់អំពីសន្តានចិត្តប្រៀបដូចថាក្នុងផ្ទះរបស់យើងដែលមានលំអងទូលីមន្ទិលសម្រាមពីបែបយ៉ាងណាដោយអាស្រ័យការបោះលាងជូតសម្អាតក៏ដល់នៅការភ្លឺរលោងស្អាតល្អទៅយ៉ាងណាអាសភាពនៃមន្ទិលគឺសម្រាមក្នុងចិត្តជាឈ្មោះនៃកិលេសធម៌ហ្នឹងក៏ត្រូវស្អាតដំណើរនៃការមានសតិនិងបញ្ញាអប់រំចម្រើនហើយក៏ប្រឹងប្រែងដល់ខាត់សម្អាតទោះថាអាសភាពនៃបាបអកុសលធម៌កើតឡើងមកគ្រោះគ្រាតយ៉ាងណាក៏បានដឹងច្បាស់ឬក៏កើតឡើងមកមានសភាពល្អិតទៅយ៉ាងណាយ៉ាងណាក៏មានការដឹងច្បាស់ហើយការដឹងច្បាស់ការឃើញច្បាស់យ៉ាងនេះឯងជាឈ្មោះនៃការលះបង់ព្រោះបានដឹងបានឃើញទៅតាមសេចក្តីពិតទៅក៏លះបង់បានហ្នឹងហើយក៏មិនប្រព្រឹត្តទៅដើម្បីថាខ្លួននឹងមានអីឬក៏អ្វីត្រូវមានដើម្បីខ្លួនដោយប្រការណាក៏ចប់ត្រឹមថាបានឃើញដំណើរនៃជីវិតនេះដែលប្រព្រឹត្តទៅជាបញ្ចខន្ធសុទ្ធសុទ្ធជាអាយតនៈជាធាតជាអន្ទ្រីជាសច្ចៈជាបរិច្ចសម្បុបត្តិឲ្យជាអារម្មណ៍របស់វិបស្សនាក្នុងការសិក្សាប្រព្រឹត្តទៅដើម្បីលះបង់នូវការយកខុសថាជាយើងនៅក្នុងដំណើរនៃសង្ខារធម៌សុទ្ធសុទ្ធព្រោះមានតែសង្ខារធម៌ទេដែលកើតឡើងនឹងមានតែសង្ខារធម៌ទេដែលតាំងនៅនឹងមានតែសង្ខារធម៌ទេដែលកំពុងរលត់ទៅជាងការកើតការតាំងនៅនិងការរលត់ទៅរបស់សត្វបុគ្គលមនុស្សប្រុសស្រីណាហ្នឹងគឺរមែងមិនមានដោយពិតហ្នឹងក៏ជាការប្រព្រឹត្តទៅរបស់សង្ខារធម៌អញ្ចឹងបានឃើញច្បាស់ព្រមជាមួយនឹងបច្ច័យដែលតតែដើម្បីធននេះកើតឡើងអញ្ចឹងទៅក៏អស់នៅការរវល់ជាមួយនឹងសង្ខារធម៌ទាំងឡាយហ្នឹងទៅនឹងមិនរវល់ដើម្បីថាចិញ្ចឹមរូបហ្នឹងមិនរវល់ដើម្បីថាចិញ្ចឹមនៅចិត្តនិចិត្តស័កហ្នឹងបានប្រប៉ុណ្ណាក៏
នឹងប្រើប្រាស់ប្រពន្ធនឹងទៅដល់អាស្រ័យបន់ដែលជាអតីតតតាញមកព្រោះតែមានបន់នឹងទៅបានដំណើរនៅជីវិតនឹងគឺរស់នៅបានធម្មតាជាប្រកដីយើងទៅបើសិនបើថាអស់បន់ដែលជាកុសលកម្មក្នុងការឧបត្ថម្ភហើយដំណើរនៅជីវិតគឺការរស់នៅរបស់សត្វរៀងរៀងព្រះអង្គរៀងរៀងខ្លួននឹងក៏ដល់នៅកិរិយាគឺការជាយត់ហើយក៏ត្រូវលះអំពីលោកនេះទៅកាន់លោកដតីតទៅទៀតចឹងទៅដំណើរនៃការអស់កម្មដែលជាកុសលកម្មក្នុងការឧបត្ថម្ភនៅជីវិតនេះឲ្យរស់នៅទោះថាកំណើតដែលបានមកជាមនុស្សនេះក៏ដោយហើយឬក៏ថាបានរស់នៅក្នុងអត្តភាពជាមនុស្សនេះក៏ដោយលះលោកនេះទៅហើយទៅកាន់សុគតិពោលគឺកំណើតជាមនុស្សបន្តឬក៏អត្តភាពជាទេវតាដោយប្រការណាណាក៏ដំណាយនៃបនដែលត្រូវឧបត្ថម្ភប្រព្រឹត្តទៅដើម្បីគង់ខ្ពស់នឹងយើងត្រូវជឿជាក់ដែលការមាននៅសទ្ធាប្រព្រឹត្តទៅដឹងថាកម្មផលមានពិតហើយក៏ប្រឹងប្រែងបំពេញបនដើម្បីបានថាជាទីពឹងនៅក្នុងលោកិយៈនេះផងនិងជាទីពឹងដែលប្រព្រឹត្តទៅក្នុងចំណាយនៃលោកុត្តរៈនឹងផងព្រោះការបានសម្រេចនៅលោកុត្តរធម៌ក៏អាស្រ័យបុណ្យអាស្រ័យកុសលធម៌ដែលរាប់តាំងតាំងពីកាមវចរៈកុសលជាបច្ច័យដើម្បីបាននៅលោកុត្តរធម៌ពោលគឺមគ្គផលនិព្វានហ្នឹងឯងហ្នឹងគឺជាទីពឹងហើយដែលជាអានិសង្សក្នុងការប្រព្រឹត្តនៅព្រះមចរិយធម៌ក្នុងព្រះសាសនារបស់ព្រះសម្មាសម្ពុទ្ធហ្នឹងហើយជាលំដាប់តទៅក៏នៅបានអរតនីនៅក្នុងប្រវត្តិរឿងរ៉ាវរបស់ប្រធារីដែលមាននាមថាព្រះវិមលាធារីហើយក្នុងកាលមុននោះគឺជាស្រីបេសាជាអ្នករសោភិនីនៅខាងនគរវាសាលីដែលជាដែនរបស់ពួកស្ដេចលេជវីក្នុងកាលមុនហ្នឹងក៏ជារឿងផ្សេងក្នុងកាលក្រោយមកក៏បានបួសក្នុងសំណាក់នៃព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់បានសម្រេចជាព្រះអរហន្តីហើយក៏ទៅជាស្ត្រីសមគួរដល់មនុស្សនិងទេវតាទាំងឡាយហ្នឹងគោរពបូជាថ្វាយបង្គំចឹងទៅណាអស្ចារ្យត្បិតថាចំពោះកម្មដែលបានប្រព្រឹត្តធ្វើមកហើយយ៉ាងណាយ៉ាងណាតតែនៅកំណើតជាមនុស្សវាបានមកមែនក៏ប៉ុន្តែថាទៅនៅក្នុងការចិញ្ចឹមជីវិតដែលជន់ទូទៅពលថាមិនប្រសើរក៏ប៉ុន្តែក៏ឧបនិស្ស័យល្អធ្លាប់នឹងសមមកអន្តរាគចាស់ខ្លាកើតកាននឿយណាយនៅក្នុងដំណើរនៃជីវិតដែលមានប្រមាណតិចតួចហើយប្រកបទៅដោយទោសជាអណែកក៏អាស្រ័យពុពេកតបញ្ញាតាគឺបនចាស់នឹងឧបធម្មក៏ក្នុងសម័យកាលនៃព្រះសម្មាសម្ពុទ្ធពន្យាមថាសមណគោដមដែលព្រះអង្គទ្រង់ត្រាស់ដឹងក្នុងលោកក្នុងកាលនោះគឺនាងនឹងក៏បានមកកើតជាធីតានៃស្ត្រីអ្នកដែលចិញ្ចឹមជីវិតអាស្រ័យរូបគ្រៀងកាយហ្នឹងណាហើយកិច្ចការងារហ្នឹងយើងក៏បានជ្រាបហើយជាអ្នកករៈសោភិនីជាស្រីបេសាអីយ៉ាងណាយ៉ាងណាក៏ប៉ុន្តែគាត់ថានឹងកម្មដែលបានធ្វើមកហើយហ្នឹងក៏តតែងឲ្យមានសភាពបែបអញ្ចឹងអញ្ចឹងហើយសម្រាប់កំណើតជាមនុស្សស្រីអ្នកណាទៅចង់ធ្វើក៏ប៉ុន្តែគាត់ថាកម្មដែលតតែងមកក៏ឲ្យមានកំណើត
ថាតើនៅក្នុងការចិញ្ចឹមជីវិតបែបនោះហើយក្នុងការនោះគឺថាតើនៅក្នុងក្រុងវេសាលីដែលជាដែនអាណាចក្ររបស់ពូស្ដេចលេចូវីហើយក្នុងការជាខាងក្រោយមកក៏ស្ត្រីដែលជាម្ដាយហ្នឹងក៏បានដាក់ឈ្មោះឲ្យកូនស្រីរបស់ខ្លួនថាវិមលាដែលន័យខ្មែរថាប្រះចាក់នៅមន្ទិលមិនមាននៅភាពល្អកខ្វក់ហើយពេលដែលធំដឹងក្តីមកអញ្ចឹងទៅក៏រស់នៅដោយការអាស្រ័យរូបរាងកាយនឹងឯងដើម្បីបានតម្លៃដើម្បីបានទ្រព្យក្នុងការចិញ្ចឹមជីវិតហើយក៏ជាស្រីស្អាតប្រចាំក្រុងវេសាលីផងដែរណាហើយបានក្រោយមកក៏រស់នៅជាមួយនឹងស្ត្រីដែលជាម្ដាយរបស់ខ្លួនហ្នឹងនឹងអាស្រ័យរូបរាងកាយអញ្ចឹងទៅក៏ចិញ្ចឹមជីវិតថាតើនៅក្នុងការងារបែបណាជាស្រីអ្នកករសោភិនីអញ្ចឹងទៅក្នុងសម័យថ្ងៃមួយហ្នឹងក៏បានជួបបានឃើញនៅព្រះមហាមោគលានធរៈហើយក្នុងកាលនោះគឺព្រះធរៈក៏កំពុងតែនិមន្តទៅបណ្ឌបាទនៅនីក្រុងវេសាលីហ្នឹងហើយព្រះធរៈគឺលោកមានរូបរាងល្អណាគួរដល់ការប៉ាត់ប៉រមើលមើលគួរដល់ការស្រឡាញ់ពេញចិត្តហ្នឹងជាធម្មតាទេសម្រាប់ស្ត្រីរមែងមានបរោះជាទីស្រឡាញ់ជាទីពេញចិត្តឯបរោះក៏រមែងមានស្ត្រីដែលរូបរាងស្អាតទាំងឯងជាទីស្រឡាញ់ជាទីពេញចិត្តឃើញហើយអញ្ចឹងទៅក៏មានចិត្តប្រតិព័ន្ធស្រឡាញ់ចំពោះព្រះធរៈនឹងហើយក៏បានមានចិត្តស្រឡាញ់អញ្ចឹងទៅក៏នឹងធ្វើដំណើរទៅកាន់ទីលំនៅរបស់ព្រះធរៈដែលកំពុងតែគង់អាស្រ័យនៅនឹងហើយក៏បានលួងលោមដោយមាយារបស់ស្ត្រីនឹងហើយមាយារបស់ស្ត្រីមានប្រមាណយ៉ាងកូនចាស់មាន40យ៉ាងណោះនឹងហើយនឹងបានអរតនីដើម្បីកូនចាស់បានជ្រាបបានដឹងហើយបើកូនចាស់បានជួបព្រឹត្តិការណ៍អញ្ចឹងអញ្ចឹងទេក៏បីបានដឹងទៅថានឹងគឺជាមាយារបស់ស្ត្រីកូនចាស់ណាកណាងនៅក្នុងអត្ថកថាព្រាហ្មណវគ្គកូនចាស់ណាកណាងអញ្ចឹងគឺពពួកស្ត្រីទាំងឡាយដែលមានរូបឆោមល្អស្អាតហ្នឹងគឺតែងតែមកប្រឡោមលួងលោមនៅបរោះឲ្យឋិតនៅក្នុងអំណាចរបស់ខ្លួនហ្នឹងឯងគឺឲ្យវង្វេងឲ្យស្រវឹងស្រឡាញ់ពេញចិត្តដោយមាយាទាំងឡាយប្រមាណជា40យ៉ាង1កាច់រៀង2បន្ទន់ខ្លួន3កែក្រាយ4ណាក្រអឹមក្រអៀម5យកក្រចកផ្ទាត់ក្រចក6យកជើងជន់ជើង7យកកំណាត់ឈើគូសផែនដី8លើកកូនក្មេងដោយខ្លួនឯង9ឲ្យកូនក្មេងលើកខ្លួនឯងវិញណា10លែងកូនក្មេងដោយខ្លួនឯង11ញ៉ាំងកូនក្មេងឲ្យលែង12ថាបកូនក្មេងដោយខ្លួនឯង13ញ៉ាំងកូនក្មេងឲ្យថាបវិញ14ស៊ីខ្លួនឯង15ញ៉ាំងកូនក្មេងឲ្យស៊ី16ឲ្យវត្ថុទៅកូនក្មេង17
លួងលោមសុំយកមកវិញ18ធ្វើត្រាប់តាមក្មេងដែលវាយខាយ19និយាយខ្លាំងខ្លាំង20និយាយតិចតិច21និយាយបើកចំហមាត់22និយាយលាក់លៀម23ធ្វើនៅនិមិត្តដោយអាការៈរំជ្រៀងប្រគំយំរៀបរាប់មញ្ញមញ្ញោស្អិតស្អាង24សាយក្អាកក្អាយ25សម្លឹងសម្លក់26ណែញាក់ចង្កេះ27ញាងទ្រពកំបាំងឲ្យកំរើក28ណាបើកបង្ហាញផ្លូវ29បាត់ផ្លូវទៅវិញ30បង្ហាញដោះ31បង្ហាញឃ្លៀក32បង្ហាញផ្ចិត33បាត់ភ្នែក34ញាក់ចិញ្ចើម35ខាំបបោមាត់36លៀនដាន37រលាស់សម្ពត់38ស្លៀកសម្ពត់វិញ39រំសាយសក់ហើយ40គឺបួងសក់វិញហ្នឹងហើយប៉ុន្តែធ្លាប់ទេហ្នឹងហើយធ្លាប់ស្រឡាញ់បរោះណាអញ្ចឹងទៅក៏បង្ហាញនៅមាយាទរបស់ខ្លួនណាណាហ្នឹងហើយអញ្ចឹងហើយកូនចាស់បានស្ដាប់ហើយអញ្ចឹងទៅកុំចាញ់បោកូនចាណាកណា40យ៉ាងហ្នឹងមាយារបស់ស្ត្រីកូនចាណាកណាហើយនាងវិមលាហ្នឹងស្រឡាញ់ប្រធារៈព្រះមហាមង្គលានណាទៅសំដែងនៅមាយាទាំងឡាយហ្នឹងឯងចំពោះប្រធារៈហើយក្នុងការនោះគឺប្រធារៈក៏មិនមានចិត្តប្រតិបត្តិស្រឡាញ់ទៅនោះទេដោយសារថាលោកក៏ជាព្រះអរហន្តដល់នៅកិរិយាគឺការសង្រួមដ៏ល្អបានក្នុងការនោះគឺប្រធារៈហ្នឹងក៏បានដឹងថានាងវិមលានេះគឺកំពុងតែស្រវឹងនៅក្នុងវ័យរបស់ខ្លួនកំពុងតែវង្វេងនៅក្នុងសម្រស់របស់ខ្លួនហើយក៏មកបង្ហាញនៅមេយាដែលជារបស់មនុស្សស្រីប្រឡោមលួងលោមប្រធារៈដោយប្រការផ្សេងផ្សេងក្នុងការនោះគឺប្រធារៈក៏បានសំដែងនៅបកម្មដ្ឋានដែលជាអសុភៈបកម្មដ្ឋានគឺបកម្មដ្ឋានដែលនិយាយអំពីភាពមិនល្អមិនស្អាតអំពីរូបរាងកាយហើយក៏បានសំដែងព្រៀងប្រដៅប្រាប់បញ្យលទៅនៅក្នុងអសុភៈបកម្មដ្ឋានហ្នឹងគឺបកម្មដ្ឋានដែលទាញយកនៅអសុភៈមកជាអារម្មណ៍ដើម្បីពិចារណាឲ្យឃើញភាពមិនស្អាតភាពមិនទៀងរបស់សង្ខារក្នុងអសុភៈបកម្មដ្ឋាននេះគឺមាន10ប្រការតាមអន្តកថានៃគម្ពីរវិសុទ្ធិមគ្គណាហើយក៏នឹងបានរៀបរាប់ដើម្បីបានស្ដីចេះថ្លាដល់កូនចាស់មកឃើញគេស្អាតហើយក៏មកប្រឡំលួងលោមយ៉ាងណាយ៉ាងណាកូនចាស់ក៏បីបានធ្វើទុកក្នុងចិត្តដូចម្ដេចណានេះកូនចាស់ណាកណាអញ្ចឹងទី1កូនចាស់ណាកណា1អត្ថុមេតកៈអសុភៈណាសម្លឹងស័កសពដែលហោមប៉ោងឡើងគួរឲ្យខ្ពើមណាជាបកម្មដ្ឋានសំគួរដល់រីកៈចរិតណាបរិកម្មថាហើមប៉ោងហើមប៉ោងគួរឲ្យខ្ពើមតលតកាឧកហានិមិត្តឃើញសាកសពហើមប៉ោងជាប់ភ្នែកបរិកម្មទៅតលតកាបដិភិកនិមិត្តឃើញច្បាស់ឡើងពង្រីកឲ្យតូចឲ្យធំបានតាមត្រូវការលុះជាឧបចារសមាធិនឹងចិត្តដល់ភាពជាឈានសម្លឹងតទៅលុះដល់អបនាសមាធិមានអង្គឈានចូលប្រកប
សង្កត់និវរណធម៌ទៅបានធ្វើតលតែជីវស័យស្ទាត់ជំនាញបានត្រឹមបឋមឈានប៉ុណ្ណោះហើយលើកអង្គឈានដែលជារូបនាមឡើងកានត្រៃលក្ខជាវិបស្សនាឃើញចេះច្បាស់ថានឹងដល់សាកសពហើមប៉ောင်းឡើងរូបនាមកើតឡើងឈប់នឹករូបនាមរលត់ជាអនិច្ចំទុក្ខំអនត្តាទៅតាមលំដាប់របស់ញាណ16ឆ្លងចាក់កោតវធុជនទៅកានអរិយមានព្រះនិព្វានជាអារម្មណ៍ឈ្មោះថាសមថយានិកជាព្រះអរិយប្រភេទឈានអ្នកលាភិបុគ្គលមានន័យថាកាន់យកនៅអត្ថុមេតកៈអសភៈគឺសម្លឹងនៅសាក់សពដែលហើមប៉ောင်းគួយខ្ពើមនឹងឯងមកជាអារម្មណ៍ហើយក៏ភាវនាថាហើមប៉ောင်းហើមប៉ောင်းគួយខ្ពើមរហូតតលតាឈាននឹងកើតឡើងដែលជាបឋមឈាននឹងកាន់យកនៅអង្គឈាននឹងមកជាអារម្មណ៍ឲ្យជាបាតនៃវិបស្សនាហើយក៏ពិចារណាដោយភិបន្ទាញចិត្តទុកជាអនត្តាក៏បានសម្រេចជាព្រះអរិយបុគ្គលទៅជាព្រះសោតាបណ្ឌបុគ្គលជាព្រះសកតិគេបុគ្គលជាព្រះអនាគេបុគ្គលនិងជាព្រះអរហន្តបុគ្គលដោយអំណាចនៃឈានជាបាតទៅជាបច្ច័យដើម្បីធ្វើឲ្យសម្រេចនូវគុណគឺមគ្គផលយ៉ាងនេះឈ្មោះថាជាឈានអ្នកលាភិបុគ្គលណាហើយចូលដល់អសភៈកម្មដ្ឋានទី2កណាវិនិលកៈអសភៈកណាសម្លឹងសាក់សពដែលឡើងពណ៌ខៀវគួរឲ្យខ្ពើមជាបកម្មដ្ឋានសំគាល់ដល់រិកចរិតណាបរិកម្មថាឡើងពណ៌ខៀវឡើងពណ៌ខៀវគួរឲ្យខ្ពើមតលតាកើតឧកហនិមិត្តជាប់ភ្នែកណាបរិកម្មទៅតលតាកើតបរិភិកនិមិត្តពង្រីកឲ្យធំបានឲ្យតូចបានលុះជាឧបចារសមាធិចិត្តដល់ភាពជាឈានសម្លឹងទៅលុះជាអបនាសមាធិនិងណោជាអារម្មណ៍តែមួយមានអង្គឈានចូលប្រកបសង្កត់និវរណទុកបានធ្វើតលតាវិស័យសតជំនាញបានត្រឹមបឋមឈានប៉ុណ្ណោះលើករូបនាមក្នុងអង្គឈានឡើងកានបត្រៃលក្ខជាវិបស្សនាឃើញចេះច្បាស់ថានឹកដល់សាក់សពឡើងពណ៌ខៀវគួរឲ្យខ្ពើមរូបនាមកើតឈប់នឹករូបនាមរលត់មានលក្ខណៈមិនទៀងជាទុកជាអនត្តាកន្លងញាណ16និងឆ្លងចាក់កោតវធុជនទៅកាន់អរិយមានព្រះនិព្វានជាអារម្មណ៍ឈ្មោះថាសមថយានិកជាព្រះអរិយប្រភេទជាអ្នកលាភិបុគ្គល3វិបពកៈអសភៈសម្លឹងសាក់សពដែលមានផ្ទុះហោចេញគួរឲ្យខ្ពើមជាកម្មដ្ឋានសំគាល់ដល់រិកចរិតដោយបរិកម្មថាខ្ទុះហោចេញខ្ទុះហោចេញគួរឲ្យខ្ពើមតលតាកើតឧកហនិមិត្តជាប់ភ្នែកបរិកម្មទៅតលតាកើតបដិភិកនិមិត្តឲ្យឃើញធំបានតូចបានលុះជាឧបចារសមាធិចិត្តដល់ភាពជាឈានសម្លឹងលុះជាអបនាសមាធិនិងណោជាអារម្មណ៍តែមួយមានអង្គឈានចូលប្រកបសង្កត់និវរណទុកបានធ្វើឈានតលតែជាវិស័យស្ទាត់ជំនាញបានត្រឹមបឋមឈានប៉ុណ្ណោះហើយលើករូបនាមក្នុងអង្គឈានឡើងកានត្រៃលក្ខមានវិបស្សនាឃើញចេះច្បាស់ថានឹកដល់ខ្ទុះហូរចាញ់គួរឲ្យខ្ពើមរូបនាមកើតណាឈប់នឹករូបនាមរលត់មានលក្ខណៈជាអនិច្ចំទុក្ខំអនត្តាទៅតាមលំដាប់ញាណ16ឆ្លងកោតវធុជនទៅកាន់អរិយមានព្រះនិព្វានជាអារម្មណ៍ឈ្មោះថាសមថយានិកជាព្រះអរិយប្រភេទជាអ្នកលាភិបុគ្គល
នេះគឺតាមដីអតកថាកម្ពីវិសុទ្ធមៈកូនចាណាកាលណាដើម្បីបានសេចក្តីចេះច្បាស់ហើយក៏ប្រព្រឹត្តទៅជាប្រកម្មដ្ឋានដើម្បីបានប្រកេនកូនចាស់ញាតិញោមហើយ4វិច្ឆិនដកអសភៈសម្លឹងស័កសពដែលដាច់ជាកំណាត់កំណាត់គួរឲ្យខ្ពើមជាប្រកម្មដ្ឋានសំគាល់ដល់រិកចរិតដូចគ្នាដែរដោយបរិកម្មថាស័កសពជាកំណាត់ស័កសពជាកំណាត់គួរឲ្យខ្ពើមតលតាកាតឧកហនិមិត្តជាប់ភ្នែកបរិកម្មទៅតលតាកាតបដិភិកនិមិត្តបង្រៀងឲ្យធំឬតូចបានលុះជាឧបចារសមាធិចិត្តដល់ភាពជាឈានសម្លឹងទៅលុះជាអបនាសមាធិនឹងណូជាអារម្មណ៍តែមួយមានអង្គឈានចូលប្រកបសង្កត់និវរណៈទុកបានធ្វើតលតាវិស័យស្ទាត់ជំនាញបានត្រឹមបឋមឈានប៉ុណ្ណោះលើកអង្គឈានក្នុងនាមរូបឡើងការត្រៃលក្ខវិបស្សនាកើតឃើញច្បាស់ថានឹកដល់ស័កសពជាកំណាត់ជាកំណាត់គួរឲ្យខ្ពើមរូបនាមកើតឈប់នឹករូបនាមរលត់ទៅជាអនិច្ចំទុក្ខំអនត្តាកន្លងយាន16ឆ្លងចាក់កោតពធជនទៅកាន់អរិយមានព្រះនិព្វានជាអារម្មណ៍បាត់ទ្វាបាយគឺមិនទៅកាន់អបាយភូមិទេដោយភាពជាព្រះអរិយហ្នឹងឈ្មោះថាជាសមថយានិកជាព្រះអរិយប្រភេទជាអ្នកលិភិបុគ្គល5វខាយិតកៈអសុភៈណាសម្លឹងស័កសពដែលឆ្កែប្រៃខំគួរឲ្យខ្ពើមជាប្រកម្មដ្ឋានសំគាល់ដល់រិកចរិតណារិកចរិតនេះគឺច្រើនទៅដល់សេចក្តីត្រិះរិះក្នុងរូបសម្លេងក្លិនរូបផតពៈហើយចឹងទៅជាប់ណាជាប់ត្រេកអររីករាយសប្បាយចឹងទៅណាឃ្លាតមិនបានឆ្ងាយមិនកើតណាដោយបរិកម្មថាស័កសពត្រូវសណក់ខំស៊ីគួរឲ្យខ្ពើមតលតាកាតឧកហនិមិត្តជាប់ភ្នែកបរិកម្មទៅតលតាកាតបរិភិកនិមិត្តពង្រីកឲ្យធំឲ្យតូចបានលុះជាឧបចារសមាធិចិត្តដល់ភាពជាឈានសម្លឹងទៅលុះជាអបនាសមាធិនឹងណូជាអារម្មណ៍តែមួយមានអង្គឈានចូលប្រកបសង្កត់និវរណៈទុកបានធ្វើតលតាជាវិស័យស្ទាត់ជំនាញបានត្រឹមបឋមឈានប៉ុណ្ណោះហើយលើករូបនាមក្នុងអង្គឈានឡើងការត្រៃលក្ខគឺដោយភាពមិនទៀងទាត់ទុកជាអនាតាហ្នឹងមានវិបស្សនាឃើញច្បាស់ថានឹកដល់ស័កសពដែលឆ្កែប្រៃខំស៊ីគួរឲ្យខ្ពើមរូបនាមកើតឡើងឈប់នឹករូបនាមរលត់ទៅជាអនិច្ចំទុក្ខំអនត្តាកន្លងញាណ16ឆ្លងកោតពធជនទៅកាន់អរិយមានព្រះនិព្វានជាអារម្មណ៍ឈ្មោះថាសមថយានិកជាព្រះអរិយប្រភេទជាអ្នកលិភិបុគ្គល6វិខតកៈអសុភៈសម្លឹងស័កសពដែលចោលរត់រាយគួរឲ្យខ្ពើមជាប្រកម្មដ្ឋានសំគាល់ដល់រិកចរិតដោយបរិកម្មថាស័កសពដែលចោលរត់រាយណាគួរឲ្យខ្ពើមតលតាកាតឧកហនិមិត្តជាប់ភ្នែកបរិកម្មទៅតលតាកាតបដិភិកនិមិត្តពង្រីកឲ្យធំឲ្យតូចបានលុះជាឧបចារសមាធិចិត្តដល់ភាពជាឈានសម្លឹងទៅលុះជាអបនាសមាធិនឹងណូជាអារម្មណ៍តែមួយមានអង្គឈានចូលប្រកបសង្កត់និវរណៈទុកបានធ្វើតលតែជាវិស័យស្ទាត់ជំនាញបានត្រឹមបឋមឈានប៉ុណ្ណោះហើយលើករូបនាមក្នុងអង្គឈានឡើងការត្រៃលក្ខមានវិបស្សនាឃើញច្បាស់ថានឹកដល់ស័កសពដែលចោលទុករូបនាមកើតឈប់នឹករូបនាមរលត់ជាអនិច្ចំទុក្ខំអនត្តាកន្លងញាណ16ឆ្លងកោតជាពធុជនទៅកាន់អរិយ
មានពិណពៀនជាអារម្មណ៍ឈ្មោះថាសមថយានិកជាព្រះអរិយប្រភេទជាអ្នកលាភីបុគ្គល7ហតវិខតកៈអសភៈពិចារណាសាកសពដែលត្រូវចិញ្ច្រាំចោលគូឲ្យខ្ពើមជាបកម្មដ្ឋានសំគាល់ដល់រិកចរិតដោយនាំយកបរិកម្មថាសាកសពត្រូវចិញ្ច្រាំចោលគូឲ្យខ្ពើមតតកើតឧបកហនិមិត្តជាប់ភ្នែកបរិកម្មទៅតតាប្រតិភិកនិមិត្តសម្លឹងទៅលុះជាឧបចារសមាធិចិត្តដល់ភាពជាឈានសម្លឹងទៅលុះជាអបនាសមាធិនិងនោជាអារម្មណ៍តែមួយមានអង្គឈានចូលប្រកបសង្កត់និវរណៈទុកបានធ្វើតតែជាវិស័យស្ទាត់ជំនាញបានត្រឹមបឋមឈានប៉ុណ្ណោះហើយលើកឈានឡើងកាន់ត្រៃលក្ខមានវិបស្សនាឃើញជាក់ច្បាស់ក្នុងរូបនាមរបស់ឈានណានឹកដល់សាកសពដែលត្រូវចិញ្ច្រាមចោលគួរឲ្យខ្ពើមរូបនាមកើតឡើងឈប់នឹករូបនាមរលត់ជាអនិច្ចំទុក្ខំអនត្តាលោកកន្លងញាន16ឆ្លងកោតបឋុជនទៅកាន់អរិយមានព្រះនិព្វានជាអារម្មណ៍ឈ្មោះថាសមថយានិកណាជាព្រះអរិយប្រភេទជាអ្នកលេភីបុគ្គល8លោហិតកៈអសភៈការពិចារណាសាកសពដែលមានលោហិតគឺឈាមហូរចេញគួរឲ្យខ្ពើមជាបកម្មដ្ឋានសំគួរដល់រិកចរិតដូចគ្នាដោយនាំយកបរកម្មថាសាកសពដែលប្រឡាក់ឈាមលោហិតគួរឲ្យខ្ពើមតលតាកើតឧបកហនិមិត្តជាប់ភ្នែកបរិកម្មទៅតតាកើតបដិភិកនិមិត្តពង្រីកឲ្យធំឲ្យតូចបានលុះជាឧបចារសមាធិចិត្តដល់ភាពជាឈានសម្លឹងទៅលុះជាអបនាសមាធិនឹងនោជាអារម្មណ៍តែមួយមានអង្គឈានចូលប្រកបសង្កត់និវរណៈទុកបានធ្វើតលតាជាវិស័យស្ទាត់ជំនាញបានត្រឹមបឋមឈានប៉ុណ្ណោះហើយលើករូបនាមក្នុងអង្គឈានឡើងកានត្រៃលក្ខមានវិបស្សនាឃើញច្បាស់ថានឹកដល់សាកសពដែលប្រឡាក់ឈាមលោហិតណាគួរឲ្យខ្ពើមរូបនាមកើតឡើងឈប់ដឹករូបនាមរលត់ណាជាអនិច្ចំទុក្ខំអនត្តាកន្លងញាន16ឆ្លងកុលបឋុជនទៅកាន់អរិយមានព្រះនិព្វានជាអារម្មណ៍ឈ្មោះថាសមថយានិកជាព្រះអរិយប្រភេទជាអ្នកលាភីបុគ្គល9ណាបុលោកៈអសភៈពិចារណាសាកសពដែលមានដង្កូវណារកគូឲ្យខ្ពើមជាបកម្មដ្ឋានសំគួរដល់រិកចរិតដោយនាំមកបរិកម្មថាសាកសពមានដង្កូវរកចោះគូឲ្យខ្ពើមតលតកើតឧបកហនិមិត្តជាប់ភ្នែកបរិកម្មទៅតលតកើតបដិភិកនិមិត្តពង្រីកឲ្យធំឲ្យតូចបានលុះជាឧបចារសមាធិចិត្តដល់ភាពជាឈានសម្លឹងទៅលុះជាអបនាសមាធិនិងនោជាអារម្មណ៍តែមួយមានអង្គឈានចូលប្រកបសង្កត់និវរណៈទុកបានធ្វើតលតែជាវិស័យស្ទាត់ជំនាញបានត្រឹមបឋមឈានប៉ុណ្ណោះហើយលើករូបនាមក្នុងអង្គឈានឡើងកាន់ត្រៃលក្ខមានវិបស្សនាកើតឡើងឃើញច្បាស់គឺនឹកដល់សពដែលមានដង្កូវចោះរកគូឲ្យខ្ពើមរូបនាមកើតឡើងឈប់នឹករូបនាមរលត់ជាអនិច្ចំទុក្ខំអនត្តាកន្លងញាន16ឆ្លងកុលបឋុជនទៅកាន់អរិយណាមានព្រះនិព្វានជាអារម្មណ៍ឈ្មោះថាសមថយានិកជាព្រះអរិយប្រភេទជាអ្នកលាភីបុគ្គលនឹងអសភៈបកម្មដ្ឋានទី10អតិកៈអសភៈពិចារណាសពដែលមានតែឆ្អឹងគួរឲ្យខ្ពើមជាបកម្មដ្ឋានសំគាល់ដោយរិកចរិតដោយនាំមកបរិកម្មថាសពមានតែឆ្អឹងគួរឲ្យខ្ពើមតតែកើតឧបកហនិមិត្តជាប់ភ្នែក
បរកម្មទៅតលតកាលបដិភេកនិមិត្តពង្រីកឲ្យធំឲ្យទូចបានលុះជាឧបចារសមាធិចិត្តដល់ភាពជាឈានសម្លឹងទៅលុះជាអបនាសមាធិនឹងនៅជាអារម្មណ៍តែមួយមានអង្គឈានចូលប្រកបសង្កត់និព្វានទៅបានធ្វើតតែជាវិស័យស្ទាត់ជំនាញបានត្រឹមបឋមឈានប៉ុណ្ណោះហើយលើករូបនាមក្នុងអង្គឈានឡើងការត្រៃលក្ខមានវិបស្សនាឃើញច្បាស់ថានឹកដល់សពមានតែឆ្អឹងគូខ្ពើមរូបនាមកើតឡើងឈប់នឹករូបនាមរលត់ជាអនិច្ចំទុក្ខំអនត្តាកន្លងញាន16ឆ្លងកោតវធុជនទៅកាន់អរិយមានព្រះនិព្វានជាអារម្មណ៍ឈ្មោះថាសមថយានិកជាព្រះអរិយប្រភេទជាអ្នកលេភីបុគ្គលនិងអសភៈបកម្មដ្ឋានទាំង10នេះឯងគឺព្រះមហាមោគលិនធេរៈបានសម្ដែងជាពធឲ្យនាងវិមលានឹងឯងបានស្ដាប់តែនៅក្នុងរឿងអសភៈបកម្មដ្ឋានជាការព្រៀងបដៅហើយពេលដែលនាងវិមលានឹងបានស្ដាប់នៅអសភៈបកម្មដ្ឋានដែលនិយាយអំពីភាពមិនស្អាតមិនល្អរបស់រូបរាងកាយនឹងទៅកើតសេចក្តីសង្វេគក្នុងចិត្តណាហើយមាននៅហេរិអតបៈគឺការខ្មាស់បាបខ្លាចបាបនៅក្នុងចិត្តបានដឹងថារូបរាងកាយនេះគឺយើងស្រឡាញ់ពេញចិត្តក៏ប៉ុន្តែគឺជារបស់ដែលមិនស្អាតពេលដែលស្លាប់ទៅហើយក៏រំលែងដល់នៅភាពស្មោះគ្រោកមិនគួរដល់ការប៉ិតប៉ើរមើលមើលការនៅរស់ក៏រមែងជាទីស្រឡាញ់ពេញចិត្តនៃជនដតីទូទៅទាំងអស់សម្បត្តិតែខ្លួនឯងផងដែរក៏ប៉ុន្តែត្រឹមថាស្លាប់ទៅហើយប៉ុណ្ណឹងនឹងគេនឹងខ្លាចគេនឹងខ្ពើមគេនឹងឆ្អើមគេនឹងរង្គៀសនឹងដល់នៅការបាត់ចមោះស្ដោះទាំងមាត់ហើយក៏ដើរជិះចេញទៅរូបនឹងអញ្ចឹងគួរឲ្យខ្លាចហើយកើតមានការសង្វេគមានហេរិអតបៈអញ្ចឹងទៅក៏បាននឹងថ្វាយខ្លួនឯងនឹងឲ្យទៅជាឧបាសិកានៅក្នុងព្រះសាសនារបស់ព្រះសម្មាសម្ពុទ្ធក្រោយមកក៏បានពិចារណាទុក្ខទោសរបស់ជីវិតនឹងដែលមានរូបរាងកាយនឹងមកយ៉ាងណាយ៉ាងណាក៏រមែងជារបស់មិនស្អាតមិនល្អក្នុងបឋមអវ័យទៅក៏គួរប៉ិតប៉ិរមើលមើលចូលដល់មជ្ឈមអវ័យទៅក៏ចាប់ផ្ដើមនឹងមានការប្រែប្រួលទៅបន្តិចពេលដែលចូលដល់បច្ឆមអវ័យហើយក៏ដូចជាស្លឹកឈើទុំមានពណ៌លឿងនឹងមិនគួរដល់ការប៉ិតប៉ើរមើលមើលនៃជនតីទូទៅទៀតទេតែខ្លួនឯងហ្នឹងក៏រមែងដល់នៅការរង្គៀសមិនស្រឡាញ់ពេញចិត្តចំពោះនឹងការដែលចូលដល់វ័យចាស់ជរាក្រមគ្រានឹងហើយជារឿងដែលកិច្ចមិនផុតជាមិនរួចដោយការចាស់ដោយការឈឺដោយការស្លាប់ហ្នឹងរមែងមានប្រព្រឹត្តទៅគ្រប់សពសាប់ទាំងអស់ក្រោយមកក៏បានដូចនៅក្នុងភាពជាក្រហមក៏បាននឹងចេញបួសនាងបានបព្វជិឧបសម្បទានៅក្នុងព្រះសាសនារបស់ព្រះសម្មាសម្ពុទ្ធហើយប្រឹងប្រែងព្យាយាមអប់រំចម្រើននៅរូបកម្មដ្ឋាននិងនាមកម្មដ្ឋានដោយការពិចារណានៅបញ្ចក្ខន្ធនេះទៅតាមសេចក្តីពិតដែលន័យថាជារូបវេទនាសញ្ញាសង្ខារវិញ្ញាណដែលអាស្រ័យបច្ច័យកើតហើយក៏ដល់នូវកិរិយាគឺការមិនល្អមិនស្អាតមិនគួរដល់ការប្រកាន់មមរោគនឹងទៅក៏កខ្វក់បែបរោគទៅមានរបស់មិនស្អាតហូរចេញចិនិចតាមទ្វារទាំង9ឯនាមនឹងក៏កខ្វក់បែបនាមអញ្ចឹងទៅមានអកុសលធម៌ច្របោកច្របល់លីលំជាសម្បយុត្តជាសង្ខសដ្ឋអីយ៉ាងណាយ៉ាងណាក៏ដល់នៅភាពល្អកខ្វក់ធ្វើឲ្យជាបច្ច័យដើម្បីថា
ទុច្ចរិតតាមផ្លូវកាយក៏ធ្វើបានទុច្ចរិតតាមផ្លូវវាចានឹងក៏ធ្វើបានទុច្ចរិតតាមផ្លូវចិត្តនឹងក៏ធ្វើបានក៏ដំណាច់នៃការដើរច្របូកច្របល់លាលំក៏ហ្វក់ដំណាច់នៃអកុសលធម៌ប្រឹងប្រែងអស់ចប់នឹងថ្ងៃជាស្ត្រីមិនប្រមាថនៅក្នុងព្រះសាសនារបស់ព្រះសម្មាសម្ពុទ្ធក៏បានសម្រេចជាព្រះអរហន្តីនឹងហើយក្នុងកាលនោះក៏មាននាមថាភិក្ខុនៃវិមលាឬក៏ថាព្រះវិមលាធេរីយ៉ាងនេះក៏បានដែរដល់អាស្រ័យការបានបំពេញនៅបារមីដែលជាបញ្ញត្តិការដ៏ល្អក្នុងការមុនមកបានរៀបរាប់សម្ដែងទៅនៅក្នុងរឿងរ៉ាវដែលជាប់ទាក់ទងជាមួយនឹងការបំពេញបារមីនឹងដើម្បីបានថាជាគាថាដែលពោលប្រកបដោយសេចក្តីរីករាយនៅក្នុងចិត្តដោយន័យថាអាត្មាអញស្រវឹងរឹងត្អឹងក្នុងការទសាគុណផងដោយរូបសម្បត្តិផងដោយលំអដល់លើផងដោយយុះផងដោយវ័យផងបានមើលងាយពួកស្រីដតីអាងខ្លួនស្អាតមើលងាយគេអញ្ចឹងណាចឹងទៅក៏ពេញចិត្តជាមួយនឹងរូបរាងកាយនឹងស្អាតយ៉ាងនេះស្អាតយ៉ាងនោះចឹងទៅនរណាមិនស្អាតដូចខ្លួនក៏បង្អាប់មើលងាយពួកស្រីដតីចឹងទៅអាត្មាអញស្អាតស្អាងរាងកាយនេះឲ្យវិចិត្រល្អឲ្យជាទីរតៈនៃជនពាលព្រោះបុគ្គលដែលមករកកាមគុណហ្នឹងគឺពាលដំណានៃអកុសលចិត្តហ្នឹងគឺពាលពាលត្រង់ថាកើតនៅអកុសលចិត្តហ្នឹងឯងហើយឈោក្បែរទ្វារផ្ទះនៃស្រីបេសាដោយជាព្រានមរឹកដាក់អន្តៈអាត្មាអញសំដែងគ្រឿងនិងអវយវៈដល់កំបាំងឲ្យចេះច្បាស់ជាច្រើនសាយក្អាក់ក្អាយបានធ្វើមីយាច្រើនយ៉ាងដើម្បីញ៉ាំងជន់ពីជាច្រើនឲ្យស្រាប់ស្រាលក្នុងថ្ងៃនេះអាត្មាអញនោះបានកោសក់ដណ្ដប់សង្ឃាដីដើរទៅបណ្ណបាតរួចអង្គុយក្រោមម្លប់ឈើជាអ្នកបាននៅធัวដែលមិនមានវិតកៈអញ្ចឹងអកុសលវិតកៈហ្នឹងគឺបានលះបង់អស់គ្រឿងប្រដាប់ទាំងពួងទោះជាទឹកក្តីជារបស់មនុស្សក្តីអាត្មាអញបានផ្ដាច់ផ្ដិលហើយអាត្មាអញបានញ៉ាំងអាសវៈទាំងពួងឲ្យអស់ហើយជាអ្នកមានចិត្តត្រជាក់រលត់ទុកហើយនឹងគឺជាធេរីគាថារបស់ព្រះវិមលាធេរីកាលមុនចាញ់បោះហ្នឹងក៏ជាស្រីបេសានឹងចិញ្ចឹមជីវិតឬការលក់នៅរូបរាងកាយហ្នឹងដើម្បីបានទ្រព្យមកទៅក៏ចិញ្ចឹមជីវិតទៅហើយណាមួយក៏កាមដែលខ្លួនឯងបានធ្វើមកក៏មិនល្អត្រូវឲ្យកើតនៅក្នុងផ្ទៃរបស់ស្ត្រីបេសាហ្នឹងក៏ប៉ុន្តែគាត់ថាល្អក្នុងការជាងក្រោយចឹងទៅនឹងអាក្រក់ក្នុងការមុនប៉ុន្តែល្អក្នុងកាលក្រោយដោយព្រះអង្គុលីមីលធរៈអញ្ចឹងក្នុងការមុននោះសម្លាប់មនុស្សសាហាវទៅតែមែនតែនប៉ុន្តែដល់អាស្រ័យបានជួបបានកល់ព្រះសម្មាសម្ពុទ្ធបានស្ដាប់ពធរបស់ព្រះអង្គពីរោះសម្ដែងអំពីការឈប់ធ្វើនៅបាបហើយធ្វើនៅបុណ្យអញ្ចឹងទៅក៏យល់ពាក្យដឹងបានសុំកអនុញ្ញាតអំពីព្រះសម្មាសម្ពុទ្ធដើម្បីបានបព្វជិឧបសម្បទាក្នុងព្រះសាសនាព្រះអង្គបុះហើយមិនយូរប៉ុន្មានបានសម្រេចជាព្រះអរហន្តទៅរិះផុតចាកទុកត្រាស់ដឹងព្រះនិព្វានជាបុគ្គលដែលមិនមានភពជាកំណត់បន្តទៅទៀតសូមអនុមោទនា